ហើយពុកម៉ែបងប្អូនទៀតហើយនៅស្រុកសីសន្ធរទៀតហើយបាទទីតាំងសាងសង់សំណង់រឹងជារបងរបស់លោកគ្រូបង្រៀនដែលមានឈ្មោះលីងសុភ័ណ្ឌបាទលីងសុភ័ណ្ឌដែលជាគ្រូបង្រៀននៅពេញបាទតែសំណង់នោះសាងសង់នៅភូមិស្វាយត្បូងឃុំស្វាយសាច់ភ្នំស្រុកស្រីសន្ធរខេត្តកំពង់ចាមពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនសំណង់នឹងខ្ញុំផ្សាយព័ត៌មានកន្លងមកហើយ2 3ព័ត៌មានហើយបាទករណីលបងហ្នឹងហើយក៏បានរាយការណ៍ជាច្រើនលើកច្រើនសារទៅអ្នកនាំពាក្យស្រុកស្រីសន្ធរលោកតិចសេងសុថនបាទជាច្រើនដងមកហើយបាទហើយឥឡូវនេះយើងឃើញថាថ្ងៃទី7ខែកក្កដាឆ្នាំ2026នេះខ្ញុំបានចុះទៅផ្ដិតរូបភាពទិដ្ឋភាពនៅស្រុកកោះសតិនបាទក៏ជិះកាត់តាមស្រុកសីសន្ធរហ្នឹងឃើញថាលបងដែលខ្ញុំធ្វើសេចក្តីរាយការណ៍នឹងបានផ្សព្វផ្សាយកន្លងទៅហ្នឹងឃើញសាងសង់រួចខាងមុខនឹងជាស្ថាពរហើយពុកម៉ែបងប្អូនណាបាទអញ្ចឹងខ្ញុំក៏បានចូលទៅសាលាឃុំបាទសាលាឃុំស្វាយសាច់ភ្នំជួបជាមួយមេឃុំហើយនឹងក្រុមប្រឹក្សាឃុំនៅទីនោះដែរហើយក៏បានសួរព័ត៌មានគាត់បន្ថែមទៀតពុកម៉ែបងប្អូនណាគាត់គឺគាត់កវីក្បាលតែម្ដងបាទហើយអាណិតគាត់មែនតើអាណិតអាជ្ញាធរមូលដ្ឋានឃុំណាបាទគាត់ថាណែនាំជាច្រើនដងច្រើនសារហើយបានបញ្ជូនដំណឹងទៅលោកតិចសេងសុថនអ្នកនាំពាក្យស្រុកសីសន្ធរនឹងច្រើនដងហើយតែអត់មានឃើញចំណាត់ការណាមកទេបាទអញ្ចឹងអាណិតអាជ្ញាធរឃុំមែនតើបាទបន្ទាប់មកខ្ញុំក៏ខលទៅលោកតិចសេងសុថនអ្នកនាំពាក្យស្រុកសីសន្ធរហ្នឹងបាទខលតាមទូរស័ព្ទដៃផងចូលមិនលើកដាក់តាម Telegram ចូលមើលតែមិនតបបាទហើយក៏ខលទៅលោកប៊ិនឡាដាអភិបាលស្រុកសីសន្ធរហ្នឹងខលតាម Telegram ក៏អត់ចូលបាទខលតាមលេខក៏អត់ចូលដូចប្លុកខ្ញុំអញ្ចឹងបាទក្រោយពីខ្ញុំរាយការណ៍ព័ត៌មានផ្សេងទៅគឺតេលេងចូលតែម្ដងបាទអញ្ចឹងហើយខ្ញុំព្យាយាមបាទសមខ្ញុំព្យាយាមតាក់ទងទៅអស់លោកមន្ត្រីស្រុកហ្នឹងបាទតាក់ទងតែមិនលើកសោះព្យាយាមតាក់ទងយ៉ាងណាក៏មិនលើកចូលមើល Telegram ក៏ឆ្លើយនេះជុំវិញករណីនេះបាទយើងឃើញថាកន្លងទៅខ្ញុំបានសុំការបំភ្លឺពាក់ព័ន្ធពីករណីហ្នឹងគឺក៏អត់ឆ្លើយតបដូចគ្នាតែខ្ញុំបានតាក់ទងទៅលោកស្រីសុភ័ក្របាទអភិបាលរងខេត្តកំពង់ចាមក៏ជាអ្នកនាំពាក្យខេត្តកំពង់ចាមដែរបាទតាក់ទងទៅគាត់ទៅបានគាត់តំណាក់តំណងមកអស់លោកមន្ត្រីថ្នាក់ក្រោមហ្នឹងបានលើក Telegram ខ្ញុំបាទហើយក៏ចូលមើលចូលឆ្លើយក្នុង Telegram ខ្ញុំដែរបាទឆ្លើយបញ្ជាក់ប្រាប់ខ្ញុំថាសូមគោរពបងបាទអធិស្ឋានបងមិនខ្ញុំជាប់ប្រជុំហ្នឹងសម្ដីរបស់លោកតិចសេងសុថនណាបាទនៅមានសម្លេងតែខ្ញុំអត់ចាក់ជូនបងប្អូនស្ដាប់ទេបាទបងខ្ញុំរវល់ប្រជុំសុំពេលបងតិចហើយទីតាំងហ្នឹងខ្ញុំសុំពេលបងតិចដើម្បីទៅជែកជាមួយម្ចាស់ទីតាំងហ្នឹងដើម្បីឲ្យគាត់រំកិលលបងចូលទៅក្នុងវិញឬមួយក៏ត្រូវវាយចោលតែម្ដងនៅទីតាំងហ្នឹងបាទហើយការសុំពេលនេះហាក់បីដូចជាការពញាពេលមួយឲ្យលោកលីងសុភ័ណ្ឌដែលជាគ្រូបរិញ្ញាបត្រគាត់មានឱកាសសាងសង់របងហ្នឹងទៅរួចជាស្ថាពរបាទនេះហាក់បីដូចជាការពញាពេលអ្នកសារព័ត៌មានបាទពញាពេលអ្នកសារព័ត៌មានកុំឲ្យធ្វើផ្សព្វផ្សាយបន្តដើម្បីទុកពេលឲ្យលោកលីងសុភ័ណ្ឌហ្នឹងសាងសង់បន្តរួចបាទឥឡូវសាងសង់ខាងមុខហ្នឹងលបងមុខហ្នឹងរួចឡើងស្អាតតែម្ដងហើយចាក់ដីចាក់អីឡើងស្អាតចាំខ្ញុំដាក់រូបភាពជូនពុកម៉ែបងប្អូនរូបភាពថ្មីនិងរូបភាពចាស់បាទអញ្ចឹងហើយខ្ញុំឆ្ងល់ថាអាញាធរស្រុកស្រីសន្ធរហ្នឹងតើចេះធ្វើការដែរឬទេបាទតើចេះធ្វើការដែរឬទេឬមួយក៏អសមត្ថភាពក្នុងការធ្វើការងារហ្នឹងបាទក្នុងការធ្វើការងាររបងមួយដ៏តូចតាចហ្នឹងបាទអញ្ចឹងបាទខ្ញុំកំពុងតែឆ្ងល់ឬមួយក៏មានការពាក់ព័ន្ធអ្វីនៅក្នុងរឿងហ្នឹងបាទឬមួយក៏លោកលីងសុភ័ណ្ឌម្ចាស់ទីតាំងនោះមានខ្សែធំខ្នងធំបាទធំរហូតដល់ច្បាប់អត់ហ៊ានធ្វើការទៅលើទីតាំងហ្នឹងបាទអញ្ចឹងយើងឃើញថាច្បាប់ស្តីពីផ្លូវថ្នល់មានហើយណាពុកម៉ែបងប្អូនមេត្រាទី38បាទបានចែងហើយនៅក្នុងមេត្រាទី38ដែលឡាយប្រហោះនៅថ្ងៃទី4ខែឧសភាឆ្នាំ2014បាទ2014កន្លងទៅយើងឃើញថាមានច្បាប់ហើយបាទហើយការទោសទណ្ឌអនុវត្តទៅលើបុគ្គលណាដែលរំលោភផ្លូវថ្នល់ទន្ទ្រានកាន់កាប់ដីចំណីផ្លូវដីផ្លូវថ្នល់គឺមានតែក្នុងចែងក្នុងមេត្រា74ជនណាដែលទន្ទ្រានត្រួតត្រាប្រើប្រាស់ដោយសាងសង់សំណង់រឹងឬកាលទាំងឡាយបំពេញលើដីរបស់ផ្លូវថ្នល់ផ្លូវត្រូវផ្ដន់ទានទោសពីនៃជាប្រាក់100,000រៀលបាទទៅ1លានរៀលនិងតម្រូវឲ្យរុះរើនៅសំណង់នោះឡើងវិញបាទយើងឃើញថាមានចែងហើយបាទក្នុងករណីរឹងទទឹងត្រូវផ្ដន់ទានទោសដាក់ពន្ធនាគារ6ខែទៅ2ឆ្នាំនិងវិន័យជាប្រាក់1លានរៀលទៅ4លានរៀលបាទហើយកន្លែងលោកលីងសុភ័ណ្ឌហ្នឹងសាងសង់សំណង់រឹងដោយខុសច្បាប់ហ្នឹងហេតុអីមិនអនុវត្តច្បាប់បាទទាំងលោកមេឃុំគាត់ថាដដែលជូនដំណឹងទៅលោកលីងសុភ័ណ្ឌហ្នឹងដដែលដូចជាអាងខ្នងបាទហើយក៏បានប្រាប់ទៅលោកប៊ិនឡាដាហ្នឹងតាមរយៈអ្នកនាំពាក្យហ្នឹងស្រុកសីសន្ធរហ្នឹងក៏អត់មានចំណាត់ការអ្វីដែរបាទ
hãy đây bác trong tha là bóng đang không cho bạp tí môi ọt miền cho bạp nhạt đời xa không ăn bật chẹt không ọt miền oi thuê tê oi rư chảnh tí pi lục tách xây sụt thon nè non pia ban bật chẹt nhóm mày tha ọt miền cho bạp tê bà hơi nâng tục về lý ai quạt tí quạt thuê ca ở năng đầm mây kia rư chảnh váy chào bà tay ở lần mình men cho váy cháo tôi chưa riết lần tờ vinh chắc đây lần mà em nơi tì tăng nào bà chăm nhóm đại lục hiệp chun tông mai bong ổn chẳng bàn tha chức bạc miền bà bật tê dương cướp nằm đập đòi cho bạc bà miền ruột thò mình nôn chỉ cô hơi cho bạc bàn chày hơi là anh nhà thô mù tha nó có tha khô cho bạc đây sông pê tha ai bay trao rồi mùi rứa tại bay từ chia tục pê với ai lục linh sụp hoàn đó đại chỉ kêu bờ riêng đó thơ ban ruột trên tháp po từ một năng từ bánh tao lục cho vài sọc bên là đa năng miền sầm mặt tập hiệp thơ ca đại được thế bảo bà ót sầm mặt tập hiệp bà ạ sầm mặt tập hiệp bà thơ ca mà ban năng cao thế mình khoa tê nè đại cái trong thơ cho vài sọc nè đại cái trong thơ cái ca nghe chun sừng ngông chiết chun tê chiết đắng chui đi rót tháp bị ba hoàn tất ca nghe mà ban năng lục ạ bị ba sọc thơ cao phóng ta đặc nom ca nghe thông đông chẳng mày tới bà chia xin ta ca chia đại trường rồi bỏ khai thôi chia nơi chẳng bao rồi bỏ đi rót tháp ba chẳng mấy ba bây nè sa po miền sông ca bẩm lư sông ca bò sài mình lượng tù sát hãy tăng tha nè sa po miền đó cái này thì ao cho bạn hai trẻ đa thọt vô tập sai đẹp đã bà huống nè sa po miền flat cho thằng này bà chẳng hay cái thưa vậy mỗi được xong cả đời cho vô một hộp po miền đặt vô phiên tập phiênคือខ្ញុំមានលេខយូធីអឹមមានយាមកាលមានម៉េបមានរូបថតត្រឹមត្រូវណាស់មិនមែនរូប AI មិនមែនរូបកាត់តទេបាទអញ្ចឹងហើយខ្ញុំឆ្ងល់មែនតែនបាទថាលោកលីងសុភ័ណ្ឌនឹងជានរណាបាទទាំងដែលមេឃុំបច្ច័យនៅថ្ងៃទី7នឹងខ្ញុំទៅដល់សាលាឃុំតែម្ដងគឺអត់មានរស់នៅក្នុងទឹកដីឃុំស្វាយសាច់ភ្នំហ្នឹងទេគឺអ្នកនៅក្នុងពេញទេបាទអញ្ចឹងហើយក្នុងនាមលោកលីងសុភ័ណ្ឌហ្នឹងជាគ្រូបង្រៀនជាថ្នាលចំណេះដឹងបណ្ដុះបណ្ដាលដល់មូលធនធនធានមនុស្សបាទដើម្បីឲ្យក្មេងៗចំនួនក្រោយគាត់មានការយល់ដឹងនិងយល់ពីច្បាប់និងមានចំណេះដឹងហើយយើងឃើញហើយថាអំណាចសកលវិទ្យាល័យស្ថិតនៅក្នុងអំណាចទាំង6ធំនៅក្នុងប្រទេសកម្ពុជាយើងបាទអំណាចនីតិបញ្ញត្តិនីតិប្រណិប័តអំណាចតុលាការអំណាចសារព័ត៌មានអំណាចសកលវិទ្យាល័យអំណាចគោចបការរៀបចំការបោះឆ្នោតយើងឃើញមានតែអំណាចហ្នឹងតែអ្វីដែលយើងឆ្ងល់ហើយក៏ទទូចស្នើសុំដល់ក្រសួងអប់រំជួយដោះក្អែដោះហាត់មើលលោកលីងសុភ័ណ្ឌផងដែលជាគ្រូបង្រៀនមួយរូបនៅក្នុងរាជធានីភ្នំពេញដោយខ្ញុំមិនដឹងថានៅសាលាណាទេអញ្ចឹងសូមក្រសួងអប់រំយុវជនជួយត្រួតពិនិត្យជួយមើលផងក្នុងនាមខ្លួនឯងជាគ្រូបង្រៀនតែប្រព្រឹត្តទង្វើខុសច្បាប់ទង្វើអសិលធម៌មិនសមជាគ្រូបង្រៀនទេគ្រូបង្រៀនតែងបណ្ដុះបណ្ដាលបង្ហាត់បង្រៀនសិស្សឲ្យគោរពច្បាប់ក្នុងច្បាប់ប្រទេសតែខ្លួនឯងជាគ្រូបង្រៀនបែរទៅជាល្មើសច្បាប់សាងសង់សំដងរឿងដោយខុសច្បាប់រំលោភយកផ្លូវរបស់រដ្ឋរបស់ផ្លូវចំណីសាធារណៈបាទពីអកដាមេភុកមេឃុំបជាសំមិញហ្នឹងអកដាមកកន្លែងលោកលីងសុភ័ណ្ឌហ្នឹង25ម៉ែត្រលោកលីងសុភ័ណ្ឌធ្វើចូលដល់កហើយបាទហើយឥឡូវហ្នឹងមិនដឹងថាព័ត៌មានហ្នឹងបានជ្រាបដល់លោកអ៊ុនចន្ទាដែរទេអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមបាទមើលកូនចៅរបស់អេដាមអភិបាលផងទៀតលោកប៊ិនឡាដាចវាយស្រុកស្រីសន្ធរនេះបាទនៅមានច្រើនទីតាំងទៀតស្អែកខ្ញុំនឹងអត្ថាធិប្បាយនៅផ្ទះមួយកន្លែងដែលបានថាបានផ្អាកសាងសង់ហើយបែរជាសាងសង់រួចជាស្ថាពរបាត់ទៀតហើយដែលរំលោភលើចំណីព្រែកបាទនៅមានទៀតស្អែកខ្ញុំនឹងអត្ថាធិប្បាយរឿងហ្នឹងតែថ្ងៃនេះខ្ញុំអត្ថាធិប្បាយរឿងនេះសិនបាទខ្ញុំមានចង្អល់ថានៅក្រៅរឿងហ្នឹងវាមានអីបានលបងប៉ុណ្ណឹងចវាយស្រុកបិនឡាដាធ្វើការអត់កើតបាទសុំពេលអ្នកសារព័ត៌មាននឹងចំណាត់ការតែទុកពេលវេលាឲ្យធ្វើឲ្យហើយបាទធ្វើហើយអាងតាំងប្រើភាសាជាមួយអ្នកសារព័ត៌មានថាំងលោកប្អូនហើយណាឧទាហរណ៍លោកប្អូនហើយគេធ្វើបានឡើងបណ្ណាបណ្ណៃហើយវាផុតដែនសមត្ថកិច្ចផុតដែនខ្ញុំមិនតសុំកោកាសថ្នាក់ខេត្តសុំកោកាប្រញ្ញាសិនបាទហើយចោះអាពេលធ្វើដំបងដែលខ្ញុំរីកាទៅនេះមិនឲ្យវាយចោលមិនឲ្យរូរើទៅសភាពដើមទៅវិញមិនបានសុំពេលខ្ញុំថានឹងរៀបចំវាយចោលបាទនឹងសុំរៀបចំវាយចោលឬមួយរូរើថយទៅក្រោយឥឡូវទុកឲ្យគេសាងសង់ឡើងរួចបាត់បាទហើយយើងឃើញទេនៅក្នុងមេត្រា74ច្បាប់បានចែងច្បាស់ណាស់បាទបើណែនាំដដែលទេនឹងត្រូវឲ្យចំណាត់ការតាមផ្លូវច្បាប់បាទឲ្យរូរើសំឡងនោះទៅសភាពដើមវិញនឹងផ្ដន់ទីតូចចំណាត់ការកសាងដំរៀងទៅតុលាការបាទខ្ញុំមិនដឹងថាលោកអសមត្ថភាពធ្វើការឬមួយក៏លោកដេកលោកលក់ឬមួយក៏លោកនឹងមានការពាក់ព័ន្ធជាមួយនឹងលោកលីងសីហាម្ចាស់លបងនឹងដែរឬទេខ្ញុំអត់ដឹងទេជាសំណួរដែលខ្ញុំសួរទៅលោកប៊ិនឡាដាអភិបាលស្រុកស្រីសន្ធោបាទសួរថា
អ្នកសារព័ត៌មានព្យាយាមបបាក់តំណាក់ទំនងប៉ុណ្ណឹងចោះទម្រាំប្រជាពលរដ្ឋស្លូវត្រង់ដតីទៀតតើសុំខទៅលោកសុំធ្វើកិច្ចការងារផ្សេងទៅជាមួយនឹងខាងស្រុកហ្នឹងយ៉ាងម៉េចបាទយ៉ាងម៉េចឥឡូវខ្ញុំសួរសំណួរទៅលោកអញ្ចេះហើយបើលោកថាលោកហត់នឿយលោកអសមត្ថភាពលោកធ្វើការមិនកើតទេជូនដំណឹងទៅចវាយខែទៅដើម្បីគេរៀបចំចវាយស្រុកថ្មីមកបើលោកធ្វើការមិនកើតអាហ្នឹងខ្ញុំវាឆ្ងល់បាទវាអត់មានបានទៅចោទប្រកាន់លោកនៅចំណុចណាទេតែវាជាចងល់តែហ្មងបាទអញ្ចឹងឲ្យលោកហ្នឹងគួរតែពិចារណាឡើងវិញបាទលបងប៉ុណ្ណឹងធ្វើការអត់កើតផងហើយកុហកភូតភរអ្នកសារព័ត៌មានសម្លេងមាននេះបាទ voice សម្លេងមក Telegram ខ្ញុំសុំពេលឲ្យរស់រើវិញឥឡូវស្រាប់តែมันបានរស់រើទៅជាសាងសង់ឡើងអែមឡើងស្អាតចាក់ដីយ៉ាងរំភើយដោយមិនខ្វល់ខ្វាយមិនខ្វល់ដល់តាជាភ្នែកច្រមុះអស់លោកមន្ត្រីក្នុងស្រុកស្រីធនហ្នឹងទេបាទសួរថាឥឡូវខ្ញុំឆ្ងល់ថាអ្នកសារព័ត៌មានផ្សាយអាការនៃរបងនឹងដដែលហ្នឹងសប្បាយចិត្តតែអស់លោកពេញចិត្តឲ្យអ្នកសារព័ត៌មានផ្សាយរហូតមែនឬមួយក៏ថាសារព័ត៌មានផ្សាយទៅអញឈឺក្បាលអញខ្វល់អញខ្វាយឲ្យចង់ផ្សាយដល់ងាប់ក៏ផ្សាយទៅឬមួយក៏អស់លោកគិតអញ្ចឹងបាទអ្នកសារព័ត៌មានសុំកម្មភ្លឺបបាក់ដោយអស់អាស័យប្រច្រាស់ចុងបាទបែបជាដោយការបែកធ្លាញនៅវីដេអូដែលព័ត៌មានក្នុងសមាគមសុក្រិតគេចេញស្ដីថ្លែងការណ៍ហ្នឹងឲ្យមើលទៅបាទមើលទៅដូចជាបបាក់មែនតើហ្មងបាទក្នុងស្រុកស្រីសន្ធរហ្នឹងឥឡូវស្អែកនេះខ្ញុំអត្ថាធិប្បាយនៅក្នុងស្រុកស្រីសន្ធរហ្នឹងដល់ដែរក្នុងស្រុកកោះសន្តិននៅពីរករណីទៀតថ្ងៃនេះខ្ញុំអត្ថាធិប្បាយនិយាយនៅរឿងលបងលោកលីងសុភ័ណ្ឌដែលជាគ្រូបង្រៀនហ្នឹងបាទច្បាប់បានចែងឡើងត្រឹមត្រូវហើយតែអត់អនុវត្តច្បាប់អត់យកច្បាប់ជាគោលតើឲ្យប្រជាពលរដ្ឋដទៃគេគោរពច្បាប់ម៉េចបើកន្លែងហ្នឹងធ្វើបានឥឡូវលឺអីគេលោកលីងសេហានិយាយកន្លែងគេធ្វើបានគ្រប់គ្នាគាត់ក៏ធ្វើបានដែរមិនមែនច្បាប់មកអនុវត្តតែគាត់ណាបើចង់វាយទាំងអស់ទៅបាទគាត់និយាយតែកន្លែងផ្សេងលោកមេឃុំបានបញ្ជាក់ឲ្យថាគេធ្វើតាំងពីច្បាប់មិនទាន់កំណត់តាំងពីផ្លូវមិនទាន់សាងសង់តែលោកលីងសេហាហ្នឹងផ្លូវមានហើយច្បាប់កំណត់ហើយពីកណ្ដាលផ្លូវហ្នឹងមកដល់ចំហៀងហ្នឹងប្រហែលម៉ែត្រគេកំណត់ជាគោលហើយតែលោកលីងសេហាហ្នឹងនៅតែប្រព្រឹត្តសាងសង់ខុសច្បាប់បាទខ្ញុំសង្ឃឹមថាលោកអ៊ុនចន្ទាអភិបាលនៃគណៈបាលខេត្តកំពង់ចាមហ្នឹងមើលកូនចៅផងទៀតបាទមើលកូនចៅផងទៀតកុំឲ្យក្នុងទឹកដីកំពង់ចាមស្ថិតនៅក្នុងស្រុកស្រីសន្ធរហ្នឹងករណីជាហោហែដែលសារព័ត៌មានផ្សាយបាទដូចអត់មានចំណាត់ការដូចជាពជាពេលធ្វើឲ្យរឿងហ្នឹងស្ងប់ស្ងាត់ទុកចោលបាទឥឡូវករណីលបងហ្នឹងជាគំរូបាទស្អែកខ្ញុំអត្ថាធិប្បាយរឿងផ្ទះមួយទៀតបាទរំលោភដីព្រែកបាទផ្អាកសាងសង់ឲ្យបាត់បាទនៅឃុំសីស្រុកមួយទៀតខ្ញុំនឹងអត្ថាធិប្បាយទៀតខ្ញុំរាយការណ៍ទៅថាផ្អាកពីរបីដងឥឡូវសាងសង់រួចអស់លេងថាសូមកោការប្រញ្ញាទៅវាយឥឡូវថាគេកើនមនុស្សមកច្រើនពេកអត់ទាន់វាយទៀតអាហ្នឹងហើយពេលដែរគេសាងសង់ហេតុអីអាជ្ញាធរមូលដ្ឋានមិនហាមឃាត់បណ្តែតបណ្ដោយឲ្យសាងសង់បានរួចជាស្ថាពរហើយបានសុំកោការថ្នាក់ខេត្តថ្នាក់ព្រីអាជ្ញាអាហ្នឹងកំហុសមូលដ្ឋានមិនមើលមិនយកចិត្តទុកដាក់មិនធ្វើកិច្ចការងារហ្នឹងឲ្យមកចត់មិនបញ្យល់ប្រជាពលរដ្ឋឲ្យយល់ពីនីតិវិធីច្បាប់បាទច្បាប់ផ្លូវថ្នល់មានបានចែងក្នុងមាត្រា38ការទៅរៀនការកាន់កាប់ហើយការទោសទណ្ឌការទោសបញ្ញត្តិមានតាមមាត្រា74មិនក៏មិនអនុវត្តមិនក៏មិនបញ្យល់ប្រជាពលរដ្ឋឥឡូវវាចម្លែកសុំពេលអ្នកសារព័ត៌មានដើម្បីឲ្យរស់រើតែបែរទៅជាចាក់ដីធ្វើលបងហើយឡើងស្អាតមកអែមយ៉ាងរំភើយមិនខ្វល់ខ្វាយជាមួយនឹងការផ្សព្វផ្សាយអ្នកសារព័ត៌មានទេមិនដឹងថាលោកប៊ិនឡាដាហ្នឹងធ្វើការយ៉ាងម៉េចទេមានសមត្ថភាពដឹកនាំក្នុងស្រុកហ្នឹងអត់ឬមួយក៏មិនខ្វល់មិនខ្វាយដល់តែពាក់អាវធំពាក់ឯកសណ្ឋានអង្គុយក្នុងអូហ្វីសម៉ាស៊ីនត្រជាក់មិនដែលដើរមើលឬមួយក៏មិនខ្ញុំអត់ដឹងទេបាទនេះជាសំណួរនិងចម្ងល់របស់ខ្ញុំបាទអញ្ចឹងខ្ញុំសង្ឃឹមថាអស់លោកមន្ត្រីថ្នាក់ដឹកនាំក្នុងខេត្តហ្នឹងបាទពិសេសអាយដាមអ៊ុនចន្ទាអាបាខេត្តហ្នឹងមើលថ្នាក់ក្រោមផងទៀតបាទនៅមានស្រុកកោះសន្តិននៅមានទីតាំងផ្សេងៗទៀតខ្ញុំនៅថាទៅបាយបន្តរហូតបាទព័ត៌មានហ្នឹងព្រោះខ្ញុំចង់យកផ្ទាល់ខ្ញុំមិនអោយគេថាធ្វើព័ត៌មានកន្លែងនេះគេឲ្យច្បាប់ឲ្យចេះតែថតផ្ដេសផ្ដាស់ដើមផ្សព្វផ្សាយហើយក៏ប្រយ័ត្នខ្លួនមិនចង់ឲ្យគេប្រើភាសាកម្រៀងមហែងវាយខ្នោះដាក់ខ្នោះខ្ញុំដែរបាទអានឹងខ្ញុំបញ្ជាក់ចាស់ព័ត៌មានខ្ញុំចេញមួយគឺពិតប្រាកដ 100% បាទអត់មានយកតពីគេយកតពីកូនចៅយកតពីសមាជិកាខ្ញុំគឺខ្ញុំចុះផ្ដាត់រូបភាពទិដ្ឋភាពតតែម្ដងមាន UTM ថ្នាក់ជាតិមាន map មានយាមកាលបាទខ្ញុំចាត់តាំងពី1000សតឡាយទៅលើមកទៀតបាទអញ្ចឹងហើយខ្ញុំស្អែកខ្ញុំនឹងអត្ថាធិប្បាយរឿងការឈូសឆាយបាទការឈូសឆាយចម្រោកត្រីពងព្រៃលិចទឹកនៅស្រុកកោះសន្តិនបាទឥឡូវខ្ញុំសភាភាគីពាក់ព័ន្ធចិត្តគ្រប់អស់ហើយបាទចៅហ្វាយស្រុកក៏បានឆ្លើយមេឃុំក៏បានឆ្លើយប្រធានសហគមន៍ក៏បានឆ្លើយតែនៅតែលោកមន្ត្រីទល់ផលទេតែទូរស័ព្ទលើកអីលើកបាទខ្ញុំព្យាយាមថ្ងៃនេះទៀតអញ្ចឹងខ្ញុំអស់ការអត្ថាធិប្បាយនៅរឿងស្រុកសេនធររឿងលបងលោកលីងសេហានេះប៉ុណ្ណឹងអញ្ចឹងសង្ឃឹមថាលោកអ៊ុនចន្ទាអភិបាលនៃគណៈអាបាខេត្តកំពង់ចាមនឹងមានវិធានការយ៉ាងម៉ឺងម៉ាត់និងតឹងរ៉ឹងទៅលើទីតាំងខាងលើហ្នឹងរឿងតូចមួយសោះ
អនុវត្តមិនបានចោះទម្រាំរឿងធំផ្សេងៗតាមមានសមត្ថភាពធ្វើការដែរទេបាទអញ្ចឹងខ្ញុំសូមបញ្ចប់ការអត្ថាធិប្បាយប៉ុណ្ណឹងខ្ញុំនឹងរងចាំមើលនិងបន្តយកព័ត៌មានផ្ដិតរូបភាពទស្សនវិជ្ជាឡៃដបងនឹងសបផ្សាយបន្តទៀតបាទសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាតាមដានព័ត៌មានខ្ញុំ